ស្ថាននាមភ្នំគូលែនពីសម័យបុរាណគេស្គាល់ថាមហិន្ទ្របរពត្តនិងដែលមានកត់ត្រាចារឆ្លាក់នៅលើផ្ទាំងសិលាចារឹកដែលជាទឹកតាំងមាំទាំមួយសម្រាប់ពិចារណាពីប្រវត្តិសាស្ត្រខ្មែរសាស្ត្រាចារ្យថុយចន្ទធួនបុរាណវិទូខ្មែរនៃរាជមណ្ឌលសភាកម្ពុជាសូមលើកឡើងពីសិលាចារឹកស្ដុកកក់ធំដែលបានបរិយាយច្រើនពីមហិន្ទ្របរពត្តសិលាចារឹកស្ដុកកក់ធំដែលជាផ្ទាំងអក្សរថ្មដ៏ល្បីល្បាញសពថ្ងៃស្ថិតនៅក្នុងដែនសីមាស្រុកសៀមស្ដេចជ័យមន្តទី2ទ្រង់យាងមកពីជ្វាវិញក៏បានធ្វើពិធីទេវរាជនៅលើភ្នំគូលែនយើងដឹងបានថាមូលហេតុអីបានជ្វាចូលអាក្រានស្រុកខ្មែរធ្វើសង្គ្រាមស្រុកខ្មែរយើងមានសិលាចារឹក2-3កន្លែងសិលាចារឹកសំខាន់ជាងគេដែលគេដឹងច្រើនគ្នាគឺសិលាចារឹកស្ដុកកក់ធំស្ដុកកក់ធំសពថ្ងៃណានៅព្រំដែនខ្មែរថៃក៏ប៉ុន្តែឥឡូវប្រាសាទស្ដុកកក់ធំនឹងថៃគេយកហើយជាប្រាសាទរបស់ថៃទៅហើយឥឡូវនៅក្នុងសតវត្សយើងនេះនឹងហើយទៅសិលាចារឹកនឹងគេបាននិយាយថាកុំឲ្យជ្វាអាក្រានស្រុកខ្មែរឡើយមានន័យថាកុំឲ្យជ្វាចូលមកធ្វើសង្គ្រាមវៀតទីត្រួតនៅលើទឹកដីខ្មែរនឹងហើយបង្ហាញអំពីថាជ្វាមកត្រួតដីខ្មែរត្រួតណាមុនយើងកុំនិយាយណាអង្គរយើងមិនតមានទេទីក្រុងយើងនៅក្នុងសម័យចេនឡានៅឡើយទេអញ្ចឹងហើយប្រាសាទជាច្រើនដែលខ្ញុំបានរកឃើញនៅចេនឡាទឹកលិចនឹងនៅក្នុងតំបន់សម្ភុបរៈសិលាចារឹកស្ដុកកក់ធំមានចារជាភាសាសំស្ក្រឹតនិងខ្មែរបុរាណផងសិលាចារឹកនេះត្រូវគេយកទៅសិក្សាយ៉ាងច្រើនអ្នកប្រាជ្ញបារាំងអេតជែនអេម៉ូនីបានសិក្សានៅឆ្នាំ1901ហើយជាង10ឆ្នាំក្រោយមកទៀតលូវីហ្វីណូបានស្រាវជ្រាវនិងបកស្រាយបន្ថែមហើយក៏មានដែរជော့ជូដេសព្យ៉ាឌូប៉ុងនិងអ្នកផ្សេងទៀតព្រមទាំងខ្មែរយើងជាច្រើននាំគ្នាសិក្សាវែកញែកនិងពន្យល់សិលាចារឹកស្ដុកកក់ធំនៅឆ្នាំ2016លោកគ្រូអេរិកបកដូណូនៃសាលាបារាំងចុងបូពាបានសិក្សាលំអិតជាថ្មីម្ដងទៀតនៅពេលនេះលោកគ្រូវ៉ាន់វីគ្រូបង្រៀនភាសាវិទ្យាសូមពន្យល់សាលាចារឹកស្ដុកកក់ធំការ235ចារនៅពាក់កណ្ដាលសតវត្សទី11នោះក្នុងអត្ថបទខ្មែរគេឃើញមានឈ្មោះនេះដល់ទៅពីរលើកគឺនៅបន្ទាត់ 469-70 នោះមានឃ្លាថាមន្ត្របានបរមេស្វរាទៅគរុងនេះអាយមហេន្ទ្របរវតាមានន័យថាព្រះបាទបរមេសូនឹងលោកទៅគ្រប់គ្រងនៅមហេន្ទ្របរពត្តនៅបន្ទាត់ C56 វិញគេឃើញឃ្លាស្តីមនឹងថាមន្ត្របានបរមេស្វរាប្រតិស្ថាកំរោដែនជគុតដរាជនៅនគរស្រីមហេន្ទ្របរវតាមានន័យថាព្រះបាទបរមេសូនឹងបរមេសូនឹងជាទី2នឹងលោកបានបដិស្ថានកំរោដែនជគុតដរាជដែលក្នុងសំក្រឹតគេថាទេវរាជនឹងនៅនគរស្រីមហេន្ទ្របរពត្តនឹងយើងច្បាស់ហើយថាឈ្មោះពីដើមគឺហៅអញ្ចឹងសិលាចារឹកមានយ៉ាងហោចប្រមាណជា30ស្ដីពីស្ថាននាមមហិន្ទ្របរពត្តឬភ្នំគូលែននេះបើតាមបេក្ខបណ្ឌិតបុរាណវិទ្យាកញ្ញាក្លូអេឈូលេនិស្សិតជាតិបារាំងដែលទើបតែនឹងចុះទៅស្រាវជ្រាវនៅភ្នំគូលែនប្រមាណខែមុននេះក្នុងឆ្នាំ2022ហើយលោកនេះយើងស្គាល់សិលាចារឹកប្រមាណ30នៅភ្នំគូលែនសិលាចារឹកខ្លះមកពីប្រាសាទលើភ្នំខ្លះទៀតមកពីល្អងឬពឹងភ្នំមានន័យថាកំឡាំងដែលតាអេសេរុណូវ
និងតំសុលសិលាក្សរបង្ហាញពីសារៈសំខាន់នៃភ្នំគូលែនក្នុងប្រវត្តិសាស្ត្រកម្ពុជាតំប្រទៅសិលាក្សរខ្លះពីភ្នំគូលែនបំពេញពីកម្លាំងបរន្ទាតក្នុងស្រុកម៉ាដែលបានកំណត់អត្តសញ្ញាណភ្នំគូលែនជាមួយមហេន្ទ្រាបាវតាដែលជារាជធានីរបស់ប្របាទ ជ័យវរ្ម័ន ទី 2បង្កើតនៅដើមសតវត្សទី9បន្តែគួរគាត់សំគលថាយើងអត់បានរកឃើញសិលាក្សរណាមួយដែលមានអាយុកាលតាំងពីរជ្ជកាលប្របាទ ជ័យវរ្ម័ន ទី 2មហេន្ទ្រាបាវតាមានត្រមតៃចោក្នុងសិលាក្សរក្រោយៗមកភុំនោះសិលាក្សរខ្លះពីប្រាសាទភ្នំគូលែនដល់បានកសាងលើក្នុងអំឡុងពេលស្ថាបនារាជធានីមានជូកាលបរិឆេទសតវត្សទី11រួចទី12អានេះបង្ហាញថាប្រាសាទទាំងនេះបានបំទូជាញឹកញាប់ជាច្រើនសតវត្សបំទាប់ពីរជ្ជកាលប្របាទ ជ័យវរ្ម័ន ទី 2កញ្ញាក្លូអេសូលេមានឈ្មោះជាខ្មែរថាបូផាកំពុងសិក្សាថ្នាក់បណ្ឌិតបរាមជានៅសាលាអេកូលផាទិកដេអូស៊ីទ្យូដនៃទីក្រុងប៉ារីកញ្ញាបញ្ជាក់ថានៅភ្នំសក្ការៈមួយនេះមានកន្លែងតាំងសិលរបស់អេសីដែលដំណរតមកយូរលងហើយសិលាក្សរពីលអងរូបភ្នំបានជោគកាលបរិជ្ឆេទចំនួនវិញនៅសតវត្សទី10រួចទី11សិលាក្សរខ្លះនិយាយអំពីអត្តសញ្ញាណតៃសៃដែលរនៅក្នុងពឹងភ្នំនិងកាតាបណាលដែលគាត់បានធ្វើឧទាហរណ៍ចំឡាក់អ្នកសិក្សាពីស្ថានីយ៍ខ្មែរបានយល់ឃើញនិងបញ្ជាក់ថាសិលាចារឹកដែលចារពីភ្នំមហិន្ទ្រាបរពតមានច្រើនតែនៅក្នុងសម័យអង្គរប៉ុន្តែសម័យក្រោយមកទៀតមិនសូវជាឃើញមានទេហើយមានលេខឈ្មោះផ្សេងទៅទៀតចំណែកឯឈ្មោះភ្នំគូលែនគឺចេញនៅសម័យទំនើបតែប៉ុណ្ណោះលោកគ្រូវ៉ាន់វីគ្រូបង្រៀនភាសាបាជីនៅសម័យកណ្ដាលវិញគេឃើញថាគេមិនប្រទះឃើញពាក្យមហេន្ទ្របរវត្តឬមហេន្ទ្របរពតក្នុងសាលាចារឹកខ្មែរទេតែគេបាយជាប្រទះឃើញពាក្យថាព្រះកំពង់នៅក្នុងសាលាចារឹកភ្នំគូលែនណាតែចានៅសម័យកណ្ដាលនៅសតវត្សទី16ព្រះកំពង់នេះបើយើងគិតពាក្យកំពង់គឺសំដៅលើខ្នងភ្នំឬកំពូលភ្នំលោកចិនហើយយល់ថាឈ្មោះនេះគឺសំដៅលើភ្នំគូលែននោះឯងចំណែកនៅសម័យក្រោយមកទៀតយើងមិនដឹងថាពេលណាទេដែលលេចឡើងនូវពាក្យមួយទៀតគឺថាភ្នំគូលែនភ្នំគូលែននេះបើយើងគិតទៅគឺជាឋាននាមរបស់អ្នកស្រុកដែលកើតឡើងក្រោយទេមកទៅហើយយើងក៏ពុំប្រទះឃើញឈ្មោះភ្នំគូលែននេះពាក្យភ្នំគូលែននេះនៅក្នុងសាលាចារឹកសម័យអង្គរសម័យក្រោយអង្គរទេបាទគឺឃើញមានប្រើប្រាស់នៅក្នុងភាសាខ្មែរទំនើបនៅលើផ្ទាំងសិលាចារឹកបង្ហាញថាមហិន្ទ្របរពតជាកន្លែងសក្ការៈហើយក្រោយសម័យអង្គរនិងសម័យទំនើបសពថ្ងៃទួលនីតិភ្នំគូលែនជាទីទួលសក្ការៈនៅតែត្រូវអ្នកផងគោរពជឿ